បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបាទលើកយកមន្តគាថានេះមកចែករំលែកជូនបងប្អូនទាំងអស់គ្នាជូនបងប្អូនសម្រាប់យកទៅការពារខ្លួនទៅទីជិតទីឆ្ងាយនៅពេលយប់ប្រលប់បងប្អូនយកមន្តទាំង4មេនេះទៅសូត្រការពារពពួកអមនុស្សពពួកខ្មោចព្រាយបិសាចពពួកធ្មប់បងប្អូនអាចដកយកមន្តមួយណាទៅប្រើការសម្រាប់ការពារពពួកភូតពពួកខ្មោចព្រាយបិសាចមួយមេការពារខ្មោចព្រាយបិសាចបានចំពោះមន្តការពារខ្មោចពពួកអមនុស្សពពួកខ្មោចពួកធ្មប់ព្រាយបិសាចនេះវាមានច្រើនមេផ្សេងគ្នាហើយខ្ញុំបានលើកយក4មេនេះមកចែករំលែកជូនបងប្អូនជាធម្មទានបន្តិចបន្តួចសម្រាប់យកទៅការពារในខាងពពួកអមនុស្សខ្មោចព្រាយបិសាចចំពោះផ្នែកខាងការពារពពួកអមនុស្សខ្មោចព្រាយបិសាចធ្មប់ទាំងឡាយវាមានច្រើនរបៀបនិងច្រើនបែបលោកគ្រូខ្លះលោកបានប្រើយន្តហើយខ្លះទៀតបានប្រើមន្តគាថាហើយខ្លះទៀតបានប្រើថ្នាំនិងវត្ថុស័ក្តិសិទ្ធិផ្សេងហើយរួមនៅក្នុងនោះក៏មានប្រើមន្តព្រះអបគុតមន្តព្រះអបគុតនេះសម្រាប់ចងខ្មោចចងបិសាចចងធ្មប់តែវីដេអូនេះខ្ញុំបាទសូមចែករំលែកអំពីមន្តការពារសម្រាប់សូត្រការពារពពួកអមនុស្សមកព្រាបគឺសម្រាប់សូត្រយើងដើរផ្លូវឆ្ងាយចូល10ឬចូលទីបច្ឆានិងចូលទៅកន្លែងណាដែលមានពពួកអមនុស្សស្ថិតនៅមានការលងបន្លាចឬក៏មកយាយីដល់រូបរាងកាយយើងមន្តនេះបងប្អូនយកទៅសូត្រការពារសម្រាប់ដើរពេលយប់ឬក៏ពេលថ្ងៃបងប្អូនអាចដកសូត្រមន្តគាថាមួយណាក៏បានសម្រាប់ប្រើការពារខ្មោចបន្លាចខ្មោចលងខ្ញុំនឹងសូត្រជូនបងប្អូនអានជូនបងប្អូនហើយនឹងថតឲ្យគៀកសម្រាប់បងប្អូនយកទៅមើលឲ្យច្បាស់ក្នុងតួអក្សរតួអក្សរនីមួយហើយខ្ញុំនឹងអានជូនមេទី1ខាងលើគេនេះជាមន្តគាថាការពារខ្មោចនេះមេខាងលើទី1នេះអានថាឧតស៊ីកន្តាតាស្មឹងអតាស្មឹងម្ដងទៀតឧតស៊ីកន្តាតាស្មឹងអតាស្មឹងមុននេះបងប្អូនពេលណាបងប្អូនដើរទៅទីណាស្ងាត់ឬក្នុងព្រៃក្នុងដប់ឬវាលហោឋានឬក៏ទីបច្ឆាបងប្អូនយល់ថាខ្លាចខ្មោចឬព្រឺឆ្អឹងខ្នងព្រឺក្បាលបងប្អូនសូត្រនៅមន្តនេះដើម្បីឲ្យខ្មោចខ្លាចយើងឲ្យពពួកអមនុស្សពពួកភូតនោះខ្លាចយើងគឺសម្រាប់សូត្រឲ្យវាខ្លាចយើងបងប្អូនសូត្រហើយនឹងបាត់ព្រឺក្បាលបាត់ព្រឺឆ្អឹងខ្នងមានអារម្មណ៍ថាបាត់ខ្លាចសូត្រនៅមន្តនេះសម្រាប់ឲ្យខ្មោចខ្លាចយើងនេះជាអត្ថន័យនៅខាងក្រោមនេះបងប្អូនមន្តគាថានេះដើរទៅណាខ្មោចវាខ្លាចយើងសូត្រហើយខ្មោចខ្លាចមន្តខាងលើនេះបងប្អូននេះតស៊ីកន្តាតាស្មឹងអតាស្មឹងមន្តនេះបងប្អូនសូត្រ7ចប់7ចប់ឬក៏3ចប់បើយល់អស់បងប្អូនសូត្រ7ចប់ហើយមេទី2ខាងក្រោមនេះបងប្អូនសូត្រថាសត្ថាទេវាហៈសមានិតុអ៊ីស្វាសុសុស្វាអ៊ីដល់ទៀតសត្ថាទេវាហៈស
សមានិតុអ៊ីស្វាសុសុស្វាអ៊ីនេះជាមុនសម្រាប់យើងដើរផ្លូវទៅទីណាយើងភាវនាការពារពពួកអមនុស្សពពួកខ្មោចព្រាយបិសាចអាចការពារភាវនាឬក៏សូត្រ7ចប់ឬក៏ដើរភាវនាចូលប្រៃចូលដប់ចូលកលែងទីបច្ឆាសម្បូរខ្មោចសម្បូរពួកអមនុស្សពួកភូតដើម្បីការពារពពួកអមនុស្សទាំងឡាយនោះកុំអោយមកចិត្តយើងបៀតបៀនយើងសូត្រការពារឲ្យយើងទៅទីកន្លែងនោះបានសេចក្តីសុខសេចក្តីសប្បាយមិនមានអ្វីមករំខានយីបៀតបៀនដល់រាងកាយយើងហើយមេទី3នេះអានថាយៈខៈមុខੰយោសោនមោពុទ្ធាយៈម្ដងទៀតយៈខៈមុខੰយោសោនមោពុទ្ធាយៈមេនេះបងប្អូនសូត្រសម្រាប់បង្ក្រាបខ្មោចបង្ក្រាបពពួកអមនុស្សពួកខ្មោចសូត្របង្ក្រាបសម្រាប់ការពារកុំអោយខ្មោចមកបៀតបៀនយីយើងមុននេះអត្ថន័យខាងក្រោមបងប្អូនមុនខាងលើនេះអត្ថន័យខាងក្រោមនេះមុនគាថានេះសូត្របង្ក្រាបខ្មោចអត្ថន័យហើយមុនទី4ពួកខ្មោចព្រាយបិសាចវាមានច្រើនចាំបន្តិចទៀតខ្ញុំនឹងសូត្រនៅមុនអបគុតគ្រាន់តែសូត្រឲ្យបងប្អូនស្ដាប់ទេមុនអបគុតនេះគឺសម្រាប់ចងខ្មោចចងពពួកអមនុស្សពពួកពូតទាំងឡាយតែខ្ញុំមិនបានកាត់ជូនបងប្អូនទេខ្ញុំគ្រាន់តែសូត្រឲ្យបងប្អូនស្ដាប់មុនអបគុតនេះយើងចងហើយទិនតែចេះស្រាយនៅមុនស្រាយវិញបើមិនចាស់ទេវាមានកម្មពៀឬមានបាបយើងចងគេទុកឲ្យអត់ចំណីអត់អាហារវាមានទោសមានបាបសម្រាប់មុនអបគុតតែខ្ញុំមិនបានសរសេរបកស្រាយចែកជូនបងប្អូនទេគ្រាន់តែសូត្រជូនបងប្អូនស្ដាប់នៅមុនអបគុតមួយមេសម្រាប់យកទៅចងខ្មោចព្រាយបិសាចតែលោកបានចេះនៅខាងបណ្ដេញខ្មោចព្រាយបិសាចពពួកអមនុស្សលោកគ្រូខ្លះលោកយកមុនព្រះអបគុតនេះទៅសូត្រសេកសម្រាប់ចងពពួកអមនុស្សទាំងនោះហើយមុនអបគុតនេះវាមានច្រើនមេតែខ្ញុំបាទនឹងដកមកសូត្រមួយមេសម្រាប់ចែកជូនបងប្អូនបន្តិចទៀតនេះតែយើងមកមើលនៅមេទី4នេះអានថាពុទ្ធាំកញ្ញៈត្រង់នេះជើងនោនេះជើងនោត្រង់នេះកញ្ញៈពុទ្ធាំងធម្មំកញ្ញៈធម្មំសង្ឃំកញ្ញៈសង្ឃំមុនគេថានេះបងប្អូនសូត្រ7ចប់ឬក៏បងប្អូនភាវនាដើរចូលទៅកន្លែងទីព្រៃស្ងាត់ទីបច្ឆាទីមានពពួកអមនុស្សនៅហើយនឹងដើរកាត់នៅផ្ទះផ្ទះខ្មោចព្រាយខ្មោចធ្មប់ដែលរស់នៅឬដើរកាត់ទីបច្ឆាព្រៃខ្មោចបងប្អូនអាចសូត្រមុននេះការពារពពួកអមនុស្សពពួកខ្មោចព្រាយបិសាចពីពពួកធ្មប់ពពួកអាបទាំងនោះបងប្អូនសូត្រនៅមុននេះសូត្រ7ចប់ឬក៏ភាវនាជាប់មិត្តបងប្អូនដើរកាត់ផ្ទះផ្ទះខ្មោច
ព្រាយឬក៏ផ្ទះធ្មប់បងប្អូនអាចសូត្រភាវនាបានហើយមេទាំង4មេនេះគឺសម្រាប់ការពារពួកអមនុស្សពួកខ្មោចព្រាយបងប្អូនយកទៅសូត្រមេមួយណាក៏បានឬក៏បងប្អូនចាំទាំងអស់សូត្រទាំងអស់បានហើយខ្ញុំបាទនឹងសូត្រមន្តអបគុតជូនបងប្អូនចាំស្ដាប់មន្តអបគុតសម្រាប់ចងខ្មោចចងពួកអមនុស្សពួកបិសាចអបគុតតោចមហាធេរោអបគុតតាំងចមហាធេរੰពន្ធៈវេរៈពន្ធាអនុភាវេនៈអ៊ិមង្កាយៈពន្ធៈណੰអធិដ្ឋាមិខ្ញុំសូត្រម្ដងទៀតសូត្រមួយជូនបងប្អូនអបគុតតោចមហាធេរោអបគុតតាំងចមហាធេរੰពន្ធៈវេរៈពន្ធាអនុភាវេនៈអ៊ិមង្កាយៈពន្ធៈណੰអធិដ្ឋាមិនេះជាមន្តអបគុតសម្រាប់ចងពពួកខ្មោចព្រាយបិសាចពពួកភូតពពួកអមនុស្សហើយកិច្ចនៃការចងវាមានរបៀបកិច្ចនៃការចងផ្សេងតែបងប្អូនបើទៅទីណាខ្លាចពពួកអមនុស្សបងប្អូនមិនបាក់សូត្រទេសូត្រទៅដល់ស្រ័យវិញបើបងប្អូនមានអារម្មណ៍ថាព្រួយខ្លាចខ្មោចបងប្អូនត្រូវសូត្រមន្តទាំង4មេនេះទាំង4មេសូត្រមន្តនៅខាងលើនេះឬក៏សូត្រនៅខាងក្រោមនេះឬក៏សូត្រមួយនេះបងប្អូនអាចសូត្រមន្តទាំងនេះបានតែមន្តអបគុតបងប្អូនសូត្រទៅដល់បងប្អូនស្រាយវិញហើយខ្ញុំនឹងសូត្រមេស្រាយជូនបងប្អូនសម្រាប់មេអបគុតវាមានច្រើនមេហើយមេស្រាយក៏មានច្រើនមេដែរតែខ្ញុំដកមួយមេអបគុតនេះមកចែករំលែកមួយមេគ្រាន់តែសូត្រជូនបងប្អូនទេមិនបានបង្ហាញជាអក្សរចែកជូនបងប្អូនទេគ្រាន់តែសូត្រជូនបងប្អូនស្ដាប់ហើយនៅមេស្រាយក៏មានច្រើនមេដែរហើយខ្ញុំលើកយកមួយមេសម្រាប់ជូនបងប្អូនស្រាយមេអបគុតនេះវិញបងប្អូនចាំស្ដាប់អញ្ជើញព្រះស្រាយកំបីព្រះស្រង់អញ្ជើញព្រះស្រាយចំណងអបគុតខ្ញុំសូត្រមួយជូនបងប្អូនស្ដាប់នេះជាមេស្រាយចំណងអបគុតហើយនៅមានផ្សេងទៀតបងប្អូនអាចសូត្រយៈធាសោក៏មេស្រាយដែរយៈធាសោនោះក៏ជាមេស្រាយហើយខ្ញុំបាទចែករំលែកមន្តទាំងនេះសម្រាប់ជូនបងប្អូនយកទៅប្រើការពារខ្លួនសម្រាប់ធ្វើដំណើរទៅក្នុងដប់ក្នុងព្រៃទីស្ងាត់ទៅធ្វើស្រែចម្ការយប់លប់មានពពួកខ្មោចព្រាយបិសាចពួកអមនុស្សមកធ្វើកលឬលងបន្លាចឬមកបៀតបៀនយើងអាចយកមន្តនេះទៅសូត្រការពារខ្លួនដើម្បីឲ្យពួកអមនុស្សទាំងឡាយនោះខ្លាចយើងមិនហ៊ានបៀតបៀនដល់រាងកាយយើងឬលងបន្លាចយើងឡើយហើយចំពោះបងប្អូនដែលមានចំណាប់អារម្មណ៍ខាងផ្នែកបុរាណមានយន្តបុរាណមន្តបុរាណនិងថ្នាំបុរាណសូមបងប្អូនជួយចុចពាក្យថា Subscribe ឬពាក្យខ្មែរថាជាវដើម្បីឲ្យបានវីដេអូថ្មីពីខ្ញុំបាទបន្តទៅទៀតហើយក៏សូមថ្លែងអំណរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូនេះ